ចាជម្រាបសួរនិងសួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកបន្តនៅលំហាត់យើងបន្តទៀតអឺបន្តពីដល់លេខ64អញ្ចឹងគេថាគេមានចតុកោណកែងមួយដែល ABC គឺជាចតុកោណកែងណែ A B C D ជាចតុកោណកែងដែលមានតួតឹងតួតឹងរបស់យើងពី A ទៅ B នេះគេឲ្យ2អញ្ចឹងពី A ទៅ B ប្រវែងវា 2x ហើយបណ្ដោយរបស់វា BC ពី B មក C នេះគេឲ្យ 3x បូក2ដាក់មក 3x បូក2ហើយចតុកោណកែងតូចអាក្នុងនេះ E F G H នេះគេឲ្យ E F E F ស្មើ x បូក2អេសំទោស x បូក1អ L Z ពី L ទៅ Z នេះវាស្មើ 2x ចាអញ្ចឹងយើងកណនីតេកលៈផ្នែកឆូតលំហាត់នេះដូចតែលំហាត់មុនដែរដើម្បីកណនីតេកលៈផ្នែកឆូតនេះយើងយកតេកលាធំ A B C D នេះដកអបតេកលាតូចនេះចូល E L G H ចាគេឲ្យរូបស្រាច់អញ្ចឹងយើងដាក់ចម្លើយចម្លើយកកណនីតេកលាផ្នែកគូឆូតកកណនីផ្ទៃក្រឡា S ផ្នែកឆូតនៃចតុកោណនៃចតុកោណកែងជាអនុគមជាអនុគមមានន័យថាជាអអក្សរនៃគេអោយហ្នឹងឯងអនុគម x ជាអក្សរ x អនុគម a ជាអក្សរ a តើណាអញ្ចឹងគេឲ្យជាអនុគម x ដើម្បីរូបតេកលាផ្នែកឆូតយើងដាក់មកតាំង s s ឆូតមកអឺ s ឆូតជាផ្ទៃក្រឡាផ្នែកឆូតជាផ្ទៃក្រឡាផ្នែកឆូតនោះគេបាន s ឆូតគេបានផ្ទៃ s ឆូតរបស់យើងស្មើផ្ទៃក្រឡាធំជាងគេ A B C D A B C D ដកផ្ទៃក្រឡាតូចអបក្រហមនេះ E F C H ចាចេះដាក់មកគេបាន S ឈុតរបស់យើងស្មើនឹងផ្ទៃក្រឡារបស់ចតុកោណកែង100គុណទៅយក AB យក AB អាធំគុណនឹង BC ឬក៏យើងអាចយក DC គុណជាមួយនឹង AD ក៏បានដែរដកជាមួយនឹងផ្ទៃក្រឡាតូច EF ទាំង EF គុណនឹងបណ្ដោយ LZ ដែលគេឲ្យស្រេចចាយើងជួយរបស់ជ្រុងចូល AB គេឲ្យ 2x BC គេឲ្យ 3x បូក2 3x បូក2ដក EF គេឲ្យ x បូក1គុណនឹង LZ គេឲ្យ 2x បន្ទាប់មកយើងពលានមក2 3ដង6 x គុណ x x ការ៉េ2 2ដងបាន4គុណនឹង x អស់ហើយគុណ2តួអស់ហើយដក1គុណនឹង2បាន 2x ការ៉េ2គុណនឹង1បានដក 2x ហើយយើងយកការ៉េទូទៅនឹងការ៉េមក6បូក2ដកបានដកចេញមកលក្ខណៈដកលេខស4 4x ការ៉េ4ដក2សល់បូក 2x ដូចនេះផ្ទៃកាឡាផ្នែកឆូតជាបអនុគម x ចេញហើយចម្លើយវាគឺ 4x ការ៉េបូក 2x ចានេះគឺជាចម្លើយអក្សរកដែលគេប្រាប់ថាផ្ទៃកាឡានេះដាច់ខាតជាបអនុគមជាបអក្សរ x យើងដាក់មកចារួចហើយអ្នកទាំងអស់គ្នាទៅរកផ្ទៃកាឡា S អញ្ចឹងគោលបំណងក្នុងលំហាត់នេះគេឲ្យយើងរកអក្សរខហើយយើងបន្តអក្សរខគេថាចូលគណនាផ្ទៃកាឡា S ចំពោះ x ស្មើ2.5ដោយយើងមានផ្ទៃកាឡាផ្នែកចូលរួចហើយរកឃើញមិញហើយនេះខយើងចាប់ផ្ដើមដោះស្រាយបាទអញ្ចឹងយើងដាក់ថាដោយយើងមាន S ឆូតរួចហើយផ្ទៃកាឡាដែលយើងមានណា S S ឆូតរបស់យើងនិង S គាត់ដែលយើងតាំងនឹងឯងស្មើនឹង 4x ការ៉េបូក 2x នៅពេលនេះយើងយកតម្លៃរបស់វា4នេះគុណជាមួយ x ដាក់2.5លើកជាការ៉េហើយដល់ពេល2នេះក៏ទុកដដែលមកគុណជាមួយ2.5ទៀតបន្ទាប់មកយើងបាន4គុណនឹង2.5គុណ2.5 2ដងគុណមក5 5ដង25សេលេខ5ត្រាទុក2 5 2ដង10 10បូក2បាន12 2 5ដង10ត្រា1 2 2ដង4បូក1 5អញ្ចឹងយើងបូកចូលគ្នាទៅឃើញថាបាន625តែយើងកាត់វាពីរខ្ទង់យើងបាន6.25បូកហើយយើងយក2.5គុណនឹង2 5 2ដង10ត្រា1 2 2ដង4បូក1 5កាត់វាមួយខ្ទង់បាន5តមកយើងយក4គុណនឹង6.25 5 4ដង20ត្រា2 4 2ដង8បូក2 10ត្រា1 4 6ដង24បូក1 25បាន25គាត់កាត់ក្បៀសមកហើយបូកជាមួយនឹងលេខ5ស្មើ30សង់ទីម៉ែត្រការ៉េតែដូចនេះតែកលា S របស់យើងស្មើ30សង់ទីម៉ែត្រការ៉េចាលំហាត់នេះអត់ពិបាកទេយើងរកបានចម្លើយជាជាប់អនុគម x ហើយយើងយកតម្លៃ x ដែលគេឲ្យនោះមកជួសនៅសំណួរខចាហ្នឹងគឺជាលំហាត់បងប្អូនអ្នកអាចមើលឡើងវិញនេះគឺជាប្រធានវានិងចម្លើយដែលគ្រូប្រិនមិញយើងយកតែកលាឈូតនេះកាត់ឡើងមកពីអាធំដកអាតូចចេញឃើញអាឈូតរួចហើយឃើញចម្លើយហើយយកចម្លើយដែលជាប់អនុគម x នេះមកជួសតម្លៃនៅក្នុងនេះចាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ bye bye.